ើងមើលយើងមើលបងប្អូនយើងគាត់ជួយចិត្តខុសស្វាណាហេតុអីពីពួកស្វានេះវាខុសពីមនុស្សយើងឲ្យតែឃើញស៊ីឃើញស៊ីហ្មងតែមនុស្សយើងវាខុសស្វាអរេស្វាទៅខុសពីមនុស្សវាខ្ញុំឲ្យបោកឡើងលុញបានទីតែយើងអត់ទៅបាក់យកវាបោកឲ្យវាផ្លុំពីខ្ញុំមកវាលុញបានទីតែយើងអត់ទៅបាក់ក្រឹបយកអត្តនាម័យទៅតាមមនុស្សយើងមកស្វាកំមុំស្វាកំមុំមានឯកក្រោតទៅបានលិនតូនទៅបានគិតអននេះហោះក Hello number 4 Thank you.